បាទសួស្តីពុកម៉ែបងប្អូនសាជាថ្មីថ្ងៃនេះគឺខ្ញុំមកចែករំលែកប្រាប់ពុកម៉ែបងប្អូនពីរបៀបមើលនៅរង្វាន់ភេចាដាក់ដែលវាត្រឹម 8A គឺ8880ដុល្លារផងដែរបាទហ្នឹងហើយអញ្ចឹងបើមិនត្រូវហ្នឹងក៏ត្រឹម888ដុល្លារឬ88ដុល្លារឬក៏មកកំប៉ុងទេឬក៏10ដុល្លារទេបងប្អូនអញ្ចឹងជាទូទៅគឺគ្រប់ភេទជ្ជៈដែលមានរង្វាន់និងស្រាវីដែលមានរង្វាន់ខ្ញុំតែងតែធ្វើវីដេអូចែកលេខជូនពុកម៉ែបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គម YouTube Facebook Page TikTok ផងដែរបើពុកម៉ែបងប្អូនពេញចិត្តកុំភ្លេចជួយចុច Subscribe ដាក់ដឹងមួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពីរូបខ្ញុំជាច្រើនទៀតបាទអរគុណច្រើន ឥឡូវកុំឲ្យខាតពេលយូរបាទសម្រាប់ខ្ញុំចេញវីដេអូ work រៀងច្រើនតិចដោយសារខ្ញុំចូលចិត្ត work តែថ្ងៃនេះខ្ញុំសូមមកដូរជាមួយនឹង dark ម្ដងណាបងប្អូនបាទអញ្ចឹងការមើលរង្វាន់នៅភេទចាក់ dark ដែលវាត្រូវភេទច្រើនខ្ញុំអត់និយាយ100%ទេគឺខ្ញុំនិយាយតែ70% 80%ទេបងប្អូនបាទគឺទី1គឺនេះបងប្អូនមានឃើញបន្ទាត់ខ្មៅនេះទៀតបាទបន្ទាត់ខ្មៅហ្នឹងបុកចំជាមួយកពកកវលក្បាលឥឡូវយើងមើលនេះចំស្អាតមែនទែនបាទនេះបន្ទាត់ខ្មៅបងប្អូននេះបុកចំកពកទី2គឺចំនៅបដកដាលនៅកវលកំប៉ុង កំប៉ុងចឹងភាកច្រើនវាត្រូវរង្វាន់គាត់យើងថាវារង្វាន់ធំដឹងនៅណាទេវាងាយប៉ុន្តែសំណាងមើលអត់ឃើញបងប្អូនបាទភាកច្រើនមួយកំប៉ុងហ្នឹងវាត្រូវហើយវាអត់បាទគ្រាន់ថាត្រូវឲ្យខុសអញ្ចឹងអានេះគឺខ្ញុំថាត្រូវ80%គឺធានាថាត្រូវណាបងប្អូនបាទហ្នឹងហើយអត់តែរើសតតហ្នឹងបុកចំជាមួយកពតឬក៏ចំកដាលអញ្ចឹងជំរឿខ្ញុំខ្ញុំមើលតែពីរហ្នឹងទេខ្ញុំអត់មានមើលអីផ្សេងលេខកូដបាត់លេខអីទេបងប្អូនបាទលោកកោះជាមួយខ្ញុំអស់គ្នានេះណាត់បាទតាយើងកោះចំវ៉ាន់ធំអស់គ្នាអូផុចមកហើយនេះត្រូវបងប្អូននេះមានចក្រមកឃើញអត់ឃើញត្រូវហើយបងប្អូនខ្ញុំសឹងតែហ៊ានធានាថា100%ប្រភេទផងអញ្ចឹងនេះយើងនិយាយថា70% 80%ហើយត្រូវភាគច្រើនជាងខុសលោកកោះទៅវា88ដុល្លារឬក៏អក្សរ X បាទបើអក្សរ X គឺអេមស្នេហ៍ជិត10000ដុល្លារបងប្អូនផុចមកប្រហែលពុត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 អូយមួយកំប៉ុងទេបងប្អូនអើយនេះនេះមួយកំប៉ុងបងប្អូនអញ្ចឹងអរគុណមែនទែនសម្រាប់ពុកម៉ែបងប្អូនបានតាមដាននៅវីដេអូរបស់ខ្ញុំ កុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពីរូបខ្ញុំជាច្រើនទៀតបាទអរគុណជួបគ្នានៅវីដេអូក្រោយបាទសួស្តីពុកម៉ែបងប្អូនសាជាថ្មីបាទថ្ងៃនេះគឺមានភេសជ្ជៈ3កំប៉ុងបាទវើក2កំប៉ុងបាទហើយនឹងគ្រុតមួយកំប៉ុងបាទឥឡូវខ្ញុំនឹងធ្វើវីដេអូចែករំលែកបាទពីរបៀបមើលរង្វាន់ទាំង3កំប៉ុងហ្នឹងផងដែរអញ្ចឹងជាទូទៅគឺគ្រប់ភេសជ្ជៈដែលមានរង្វាន់បាទមិនថាវើកមិនថាគ្រុតមិនថាបាទអី Champion Idol បាទ Express ដាកអីទេឬក៏គីងកុងទេបងប្អូនហើយគីងកុងសិនវិញខ្ញុំកោះទៅជែកបាទអត់ដឹងថាទៅដូរមកពីណាទេកោះទៅជែកបាទឥឡូវយើងវើកម្ដងបាទអញ្ចឹងគឺគ្រប់ភេសជ្ជៈមានរង្វាន់និងស្រាប់វាមានរង្វាន់ខ្ញុំចែងទៅធ្វើវីដេអូចែករំលែកចែកជូនពុកម៉ែបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គម YouTube Facebook Page TikTok ផងដែរអញ្ចឹងមកពុកម៉ែបងប្អូនពេញចិត្តជួយចុច Subscribe ដាក់រូបកណ្ដឹងមួយផងនៅក្នុង Channel YouTube ណាពុកម៉ែបងប្អូនបាទអរគុណឥឡូវកុំឲ្យខាតពេលយូរខ្ញុំនឹងបញ្យល់ធូរៗតែម្ដងសម្រាប់ភេសជ្ជៈ3កំប៉ុងនេះបើមិនត្រូវ2កំប៉ុងគឺត្រូវទាំង3កំប៉ុងបងប្អូនហើយបើខុសទាំង3ក៏វាមិនអាចដែរដោយសារយើងទិញមក3កំប៉ុងហើយបងប្អូនអញ្ចឹងបើមិនត្រូវ2កំប៉ុងគឺត្រូវទាំង3កំប៉ុងអញ្ចឹងឥឡូវគោលការណ៍ទី1ខ្ញុំធ្លាប់រើសភេសជ្ជៈវើកដែលវាត្រូវភាគច្រើន80% 90%គឺខ្ញុំនេះយកបន្ទាត់ក្រហមនេះបុកចំជាមួយកពកកវលក្បាលឬក៏ចំករាលនៅកវលកំប៉ុងដូចកំប៉ុងនេះអញ្ចឹងតែអានេះពូរើសមកចំករាលមួយហើយអឺហើយអានេះគឺអត់ទេចាអានេះអានេះមិនមែនថាអត់តែនៅកបតតនៅផ្សេងអញ្ចឹងអត់ត្រូវទេបងប្អូនវាត្រូវដែរគ្រាន់ថាវាភាគតិចអញ្ចឹងណាយើងរើស10អីវាត្រូវ2កំប៉ុង3កំប៉ុងអីអញ្ចឹងទៅវាបើរើសភាគចេះភាគច្រើនត្រូវ10កំប៉ុងអីត្រូវ7កំប៉ុងត្រូវ8កំប៉ុងហើយបាទសម្រាប់ភេសជ្ជៈដាក់ដាក់ខ្ញុំអត់ដែលពិសាទេបងប្អូនអើយខ្ញុំសុំតែគេធ្វើរង្វាន់ទេបងប្អូនដោយសារខ្ញុំអត់សូវចូលចិត្តអានេះគឺចំអានេះបជីតពីខាងក្រោយអឺពីខាងក្រោយនេះខ្ញុំថាខុសហើយបងប្អូនមិនត្រូវទេបើជាកម្មខ្ញុំខ្ញុំរើសចំពីមុខបងប្អូនឥឡូវកោះជាមួយខ្ញុំអស់គ្នាអញ្ចឹងវើកវើកវើកបើមិនត្រូវទាំងពីរត្រូវមួយខុសមួយឥឡូវកោះជាមួយខ្ញុំដាក់នេះដឹងខុសដឹងអស់មួយឡាដាក់អាហ្នឹងមានកមកអត់ ដឹងដែរ អាហ្នឹងអឺសម្រាប់ភេសជ្ជៈដាក់នេះគឺអាខុសអឺគ្រុតបាទគ្រុតចកំកវាខុសក៏មានចកំកត្រូវក៏មានចកំកដែរថ្ងៃមុនអូនខ្ញុំគឺត្រូវបាន10ដុល្លារបងប្អូនឥឡូវក៏ជាមួយខ្ញុំខ្ញុំវាត្រូវ10ដុល្លារឬក៏ត្រូវមកកំប៉ុងណាអរគុណណាបងប្អូនឃើញទេអញ្ចឹងដាក់គឺខ្ញុំថាខុសខុសហើយបងប្អូនបាទអស់លុយមួយហើយអញ្ចឹងអានេះបាទខ្ញុំគឺសង្ឃឹមហើយនៅពីរកំប៉ុងគឺពូមកកំប៉ុងយកមកកំប៉ុងផាច់ចេញមកនេះឃើញទេបងប្អូនឃើញអាចរើសតាមខ្ញុំបានឃើញត្រូវហើយបងប្អូននេះនេះយកបន្ទាត់ហ្នឹងចំកដាលគឺចំកពក់ឥឡូវយើងអានេះខ្ញុំថាត្រូវហើយបើនេះខ្ញុំថាខុសតែបើវាមិនមែនថាអត់ប្រភេទចឹងខុសអស់បងប្អូនវាអាចត្រូវខ្លះដែរយើងអាចរើសមកប៉ះត្រូវចឹងណាតែតកោះមកអត់មានចកំកគឺដឹងតែខុសបាត់ហើយបងប្អូននេះខុសមែនបងប្អូនហើយនេះគឺអត់ត្រូវទេអញ្ចឹងដោយសារអីដោយសារនេះវាអត់មានខ្មៅខ្មៅនៅកទេអានេះវាមានខ្មៅខ្មៅនៅកនេះនេះមានលេខឥឡូវកជាមួយខ្ញុំអស់គ្នាអញ្ចឹងការទេរបស់ខ្ញុំគឺអត់មានខុសអីសំបីតែមួយម៉ាត់ទេបងប្អូនគឺខ្ញុំថាក្នុងចំណោម3កំប៉ុងនេះ អាគ្រុតនេះមុនវិញខ្ញុំថាខុសគឺខុសអានេះខ្ញុំថាខុសគឺខុសអានេះខ្ញុំថាត្រូវគឺត្រូវតែខ្ញុំបងប្អូន ថាត្រូវគឺ អរគុណមែនទែនសម្រាប់ការតាមដាននៃវីដេអូនៅក្នុង YouTube របស់ខ្ញុំ Channel YouTube របស់ខ្ញុំកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងជួបគ្នានៅវីដេអូក្រោយបាយបិទបាទសួស្តីពុកម៉ែបងប្អូនសាជាថ្មីបាទថ្ងៃនេះគឺមានភេទជ្ជៈថ្មីមួយដើម្បីមកចែករំលែកប្រាប់ពុកម៉ែបងប្អូនពីរបៀបមើលនៅរង្វាន់វាផងដែរបាទអញ្ចឹងនេះគេហៅថាភេទជ្ជៈគីងកុងបាទគេហៅរូបអានេះអាអាស្វាធំធំគេហៅអីគេអើគេហៅគីងកុងហ្នឹងឯងបងប្អូនបាទអញ្ចឹងគឺម្ដុំខ្ញុំនេះគឺអត់ទាន់មានទេតែមកកំប៉ុងនេះខ្ញុំទិញមកពីឆ្ងាយដែរណាបងប្អូនគឺអត់ទាន់មានលក់ទេ អញ្ចឹងក៏មកធ្វើវីដេអូចែករំលែកបាទហើយលើកទី1សម្រាប់ខ្ញុំហើយគឺមកធ្វើវីដេអូគីងកុងដើម្បីមកចែករំលែកនេះគឺខ្ញុំអត់ដឹងថាកំប៉ុងនេះខុសឬក៏ត្រូវទេបាទហើយឃើញគេធ្វើវីដេអូឃើញគេកោះត្រូវបាទ99ដុល្លារច្រើនណាស់បងប្អូន99ដុល្លារណាហើយបើសម្រាប់អរគុណរបស់វាជាពិសេសគឺរង្វាន់ធំរបស់វាគឺចេកបាទចេកណាបងប្អូនចេកយើងចេកយើងចេកដំបងចេកទឹកចេកនួនអីហ្នឹងបងប្អូនអញ្ចឹងភេសជ្ជៈនេះគឺគេចេះដាក់បាទរូបគីងកុងឲ្យគេដាក់រូបចេកបាទបើយើងឈ្នះ យើងកោះត្រូវចេកយើងត្រូវយកទៅដូរពីអ្នកលក់ទៅបើអ្នកលក់អត់មានចេកដូរចាំយើងគិតបាទអឺទៀតណាបងប្អូនតែតែត្រូវចេកខ្ញុំដឹងតែយកទៅដូរហើយតែសំខាន់តើអ្នកលក់មានចេកដូរឲ្យយើងដែរអត់ឥឡូវកុំឲ្យវាឆ្ងាយច្រើនអញ្ចឹងសម្រាប់អីចាក់គីងកុងនេះគឺមកពីក្រុមហ៊ុនហនុមានបាទអឺយើង search មើលហើយហើយបងប្អូនគឺអញ្ចឹងទីមួយសម្រាប់ខ្ញុំធ្វើវីដេអូអញ្ចឹងឥឡូវខ្ញុំសង្កេតដូចវើកណាបងប្អូនទីមួយកំប៉ុងគឺខ្ញុំយកកពតនេះបុកចំពីខាងក្រោយកវលឃើញអត់ត្រង់ពីក្រោយកវលចំស្អាតមែនទែនបងប្អូន ទី2បើបន្ទាត់នឹងអត់ចំករាលកវលកំប៉ុងឬពីក្រោយកវលកំប៉ុងទេអត់តែបន្ទាត់នឹងចំកពក់វាតែកពក់វាខ្មៅខ្មៅមើលអត់ចង់ឃើញបងប្អូននេះកពក់កវលវាទាំងសងខាងនេះអញ្ចឹងកំប៉ុងនេះខ្ញុំថាมันត្រូវទេបងប្អូនបើតាមគេ sponsor គេត្រូវច្រើនប៉ុន្តែយើងអត់ដឹងដូចគ្នាលើកទី1សម្រាប់ខ្ញុំខ្ញុំរើសអញ្ចឹងទៅបើសិនណាជារើសបន្ទាត់នឹងចំករាលកវលកំប៉ុងបើសិនណាជាវាត្រូវមួយកំប៉ុងឬអីក៏99ដុល្លារអីយើងថ្ងៃក្រោយយើងរើសអញ្ចឹងទៀតទៅតែបើវាអត់ត្រូវគឺវាត្រូវចេកអញ្ចឹងសម្រាប់អរគុណរបស់វាវាដាក់ទេគឺវាដាក់រូបចេកអាហ្នឹងបានន័យថាគឺអរគុណណាអញ្ចឹង គីងកុងបើយើងនិយាយភាសាសាមញ្ញហ្មងគីងកុងស៊ីចេកបាទឥឡូវបើសិនជាកោះត្រូវចេកខ្ញុំត្រូវយកទៅដូរតែដឹងថាអ្នកលក់មានចេកដូរឲ្យដែរអត់ឥឡូវកុំឲ្យខាតពេលយូរបាទនេះអញ្ចឹងយើងរើសដូចបើកចឹងបន្ទាត់នេះបុកចំការាលតើវាត្រូវចេកឬក៏ត្រូវមួយកំប៉ុងឬក៏ត្រូវ99ដុល្លារបើត្រូវចេកយើងយកចេកយកយកកង្វល់យកទៅដូរពីអ្នកលក់ទៅយកចេកមួយស្និតមកបើត្រូវមួយស្និតបើត្រូវ3ផ្លែដូរ3ផ្លែបាទបើត្រូវ5ផ្លែដូរ5ផ្លែបាទសម្រាប់ផ្លែ TikTok ឲ្យបេះដូងអ្នកមួយផងកោះកោចមកតើវាមានចកំកឬក៏យ៉ាងណាអូបាទន័យថាវាអត់មានចកំកទេបាទឥឡូវយើងសង្ឃឹមយើងសង្ឃឹមថាត្រូវចេកបងប្អូនអូយើងបាច់និយាយច្រើននេះចេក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 ពីងកងស៊ីចេកឬក៏ស្វាស៊ីចេកទៅចេកមែនបងប្អូននេះត្រូវបាន3ផ្លែបាទនេះអញ្ចឹង3ផ្លែនេះយើងយកទៅដូរជាមួយអ្នកលក់បាទអញ្ចឹងឥឡូវនេះគឺខ្ញុំទិញមកឆ្ងាយអញ្ចឹងបើយើងជីកទៅដូរគឺឆ្ងាយជាមួយស្អែកទេអញ្ចឹងបងប្អូននេះអឺអត់មានអីខុសទេអញ្ចឹងបើបងប្អូនចង់ពិសាចេកយើងចំណេញណាបងប្អូនយើងទៅទិញភេចាក់គីងកង់មួយផ្លុតមួយកំប៉ុងមកយើងកោះត្រូវបាន3ផ្លែឬក៏5ផ្លែគឺយើងចំណេញបានចេកពិសាទៀតបងប្អូននេះបាទអរគុណមែនទែនសម្រាប់ការតាមដានកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងបាទអញ្ចឹងគឺខ្ញុំធ្វើរង្វាន់ភេសជ្ជៈគ្រប់ប្រភេទនិងស្រាបៀរគ្រប់ប្រភេទអរគុណជួបគ្នានៅវីដេអូក្រោយ។